្រុកលីស្រែលីម៉ែលីពុកម៉ែតាមបីថ្ងៃមុខក្រែងរੂធូធីទៅធ្វើបុលកទាំងចិនរងីពលពីអង្ខាលីទាំងគ្រូងស្ទើបែកញើយមកដល់ស្រុកគេនឹកស្រុកខ្មែរណាំងនឹកគុំនឹកទាំងដេកខោទឹកត្នែស្រាខំមិនអល់អែងព្រោះចង់ឃើញស្អែកជួបជុំគ្រួសារណៃនៅលើលោកនេះទៀតណាចង់ក្រចង់រួត្រដវេទនាខ្លោចសាមានបានជីវិតអ្នកក្រធ្វើពលកគេអ្នកមានតែងតែគ្រូនៅសុខសាន្តចង់គិតក្រណាំងចង់ស្គាល់មានបានវាសនាជួយច្រើនបំណងខ្ញុំផងអើយស្នាជួយច្រើនបំណងខ្ញុំផង